សួស្តីអ្នកនរគ្នាសូមស្វាគមន៍មកវិញជាមួយនឹង Channel Myth Talk នេះគឺទំព័រសម្រាប់អ្នកដែលចូលចិត្តរឿងទេវកថាហើយនេះគឺយើងអត់មកនិយាយអំពីទេវកថាទេថ្ងៃនេះគឺយើងនឹងមកនិយាយអំពីរឿងមួយដែលទើបតែបញ្ចប់រដូវកាលទី3របស់ពួកគេនៅមួយថ្ងៃមុននេះគឺរឿង House of the Dragon House of the Dragon គឺជាខ្សែស្រឡាយរឿងដែលជា prequel នៃរឿងភាគដ៏ល្បីល្បាញមួយគឺ Game of Thrones ដែលសឹងតែខ្ញុំមិនបាច់និយាយទេក៏មានមនុស្សជាច្រើនដឹងដែររឿងនេះគឺយោងទៅតាមសៀវភៅរបស់អ្នកនិពន្ធ George R.R. Martin ដែលមានឈ្មោះថា Song of Ice and Fire ហើយខ្ញុំក៏ធ្លាប់ធ្វើវីដេអូតាក់ទងនឹង Game of Thrones កាលពីមុនដែរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អាចទៅចូលជួយមើលបានសៀវភៅនេះគឺជារឿងប្រឡំលោកបែប Fantasy ដែលនិយាយអំពីអំណាចនយោបាយសង្គ្រាមនិងគ្រួសារដែលទទួលបានឥទ្ធិពលនៃ Art Style ហ្នឹងគឺនៅប្រចាំសម័យដែលខុសពីរឿង Game of Thrones គឺរឿង House of the Dragon នេះផ្ដោតសំខាន់ទៅលើគ្រួសារមួយដែលបានគ្រប់គ្រងនៅលើភពទ្វីប Westeros របស់ពួកគេដែលពួកគេមានសមត្ថភាពនៅក្នុងការគ្រប់គ្រងនាគរារបស់ពួកគេតែចំពោះរឿងបែប Fantasy នេះប្រកាសណាស់គឺប្រកាសជាមាន lore ជាច្រើននៅពីក្រោយរឿងហ្នឹងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាតើគ្រួសារមួយនេះមានអ្វីដែលប្លែកខុសពីគេនិងមានប្រវត្តិបែបណាសូមស្ដាប់ទាំងអស់គ្នាហើយខ្ញុំទុំតែមើលរឿងនេះចប់នៅ season ទី1ទេអញ្ចឹងហើយបានខ្ញុំចាប់ផ្ដើម research តាក់ទងទៅនឹងសាច់រឿងមួយហ្នឹងបន្ថែមពីលើរឿងនេះហើយខ្ញុំនឹងធ្វើវីដេអូតាក់ទងទៅនឹងការនិយាយពីរឿងហ្នឹងនៅ season ទី1ហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាតើខ្ញុំមានគំនិតបែបណាទៅនឹងរឿងហ្នឹងអ្នកទាំងអស់គ្នាអាចចូលជួយ subscribe channel ទី2របស់ខ្ញុំបាននៅក្នុង channel ហ្នឹងគឺខ្ញុំមាននិយាយរឿងជាច្រើនមិនថាជារឿងដែលខ្ញុំចូលចិត្តអ្វីផ្សេងៗដែលខ្ញុំចូលចិត្តមានសកម្មភាពរបស់ខ្ញុំអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍អ្នកទាំងអស់គ្នាអាចចូលទៅជួយ subscribe channel ទី2ហើយក៏ complete subscribe channel ធំផងអរគុណហើយមុននឹងយើងទៅនិយាយអំពីគ្រួសារ Targaryen តែម្ដងគឺមានព្រឹត្តិការណ៍និងមានរឿងរ៉ាវមួយចំនួនដែលខ្ញុំចង់ប្រាប់ទៅកាន់អ្នកទាំងអស់គ្នាសិនទី1គឺតាក់ទងទៅនឹង Valyrian Freehold Valyrian Freehold នេះគឺជាទឹកដីដ៏ធំអស្ចារ្យមួយនៅឧបទ្វីប Essos ដែលទឹកដីនេះគឺលាតសន្ធឹងទៅដល់ Free City ដែលមានដូចជា Dothraki ដូចអីហ្នឹងហើយរហូតទៅដល់ The Dragonstone នៅ Valyrian Freehold ហ្នឹងគឺមានក្រុមពពួកអភិជនដែលគេហៅថា Lord Freeholder ហើយនៅក្នុងចំណោមនោះទៀតសោតគឺមានក្រុមមនុស្សដែលអាចគ្រប់គ្រងអ្នកគ្រាបានដែលគេហៅថា The Dragon Lord នេះមានប្រហែលជា40គ្រួសារដែលឈ្មោះទាំង40គ្រួសារហ្នឹងគឺអត់មានបានកត់ត្រានោះទេគ្រាន់តែគេដឹងថានៅក្នុងចំណោម40គ្រួសារហ្នឹងគឺមានតកូល Targaryen នេះមួយផងដែរចំពោះ origin នៃក្រុមមនុស្ស Valyrian នេះផងដែរគឺពួកគេគឺជាក្រុមមនុស្សដែលបាននៅទីតាំងមួយដែលគេហៅថា 14 Flame ដែលជាទីតាំងដែលមានជួរភ្នំភ្លើងជាច្រើនក្រុមពពួកមនុស្ស Valyrian នេះបាននិយាយថាសត្វនាគគឺបានកើតនៅទឹកដីរបស់ពួកគេដំបូងគេតែបើយោងទៅតាមក្រុមមនុស្សនៅទីក្រុងមួយដែលមានឈ្មោះថា Asai បានប្រាប់ថាពពួក Valyrian នេះគឺជាក្រុមមនុស្សដែលមកពីទឹកដីមួយដែលគេហៅថា Shadowland ហើយក្រុម Valyrian នេះបានគ្រប់គ្រងសត្វនាគដោយសារតែវេទមន្តរបស់ពួកគេដែលគេជឿថាវេទមន្តមួយហ្នឹងគឺពពួក Valyrian ហ្នឹងគឺបានសិក្សាអំពី Shadowland ហ្នឹងផងដែរហើយពួកគេបានប្រើប្រាស់នាគក្រៀកហ្នឹងជាអាវុធដើម្បីធ្វើសង្គ្រាមប្រជាជន Valyria ទាំងអស់ត្រូវបានស្លាប់អស់ដោយសារតែហេតុការណ៍មួយដែលគេហៅថា The Doom of Valyria ដែលជាព្រឹត្តិការណ៍មួយដែលធ្វើឲ្យទីក្រុងទាំងអស់របស់ Valyria ត្រូវបានខ្ទេចខ្ទីហើយរឿងនេះបានកើតឡើងប្រហែលជា100ឆ្នាំមុនយុទ្ធនាការរបស់ Aegon ទៅវាគ្រប់គ្រងនៅលើទឹកដី Westeros ហើយប្រហែលជា12ឆ្នាំមុន The Doom of Valyria នេះកើតឡើងកូនស្រីរបស់ Aenna Targaryen ដែលមានឈ្មោះថា Daenerys the Dreamer គឺមានការយល់សុបិនមួយថា Valyria នឹងត្រូវបានកំទេចហើយការមើលឃើញនេះបានធ្វើឲ្យឪពុករបស់នាងធ្វើដំណើរចេញពី Valyria ទៅកាន់កោះ Dragonstone ជាមួយនឹងនាគចំនួន5នៅថ្ងៃដែលមានព្រឹត្តិការណ៍នេះកើតឡើងភ្នំភ្លើងរៀងរាល់500ម៉ែត្រម្ដងបានផ្ទុះឡើងធ្វើឲ្យមេឃពោពេញទៅដោយភ្លើងហើយបានសម្លាប់សត្វនាគទាំងអស់គ្រោះរញ្ជួយដីគឺបានកំទេចប្រាសាទទីក្រុងទន្លេបឹងបួបានក្លាយទៅជាទឹកអាស៊ីតហើយការផ្ទុះបែកនេះបានធ្វើឲ្យឧបទ្វីប Valyria បានក្លាយទៅជាកូនកោះតូចៗហើយមានសមុទ្រនៅចន្លោះនោះដែលគេហៅថា Smoking Sea ចំពោះ The House Targaryen of King's Landing គឺជាក្រុមគ្រួសារអភិជនដែលជាខ្សែស្រឡាយជនជាតិ Valyria ដែលធ្លាប់គ្រប់គ្រងនគរទាំង7នៃទឹកដី Westeros ក្រុមគ្រួសារ Targaryen គឺមានទង់សម្គាល់សត្វនាគក្បាល3ព្រោះភ្លើងហើយមានពាក្យប្រចាំគ្រួសារថា Fire and Blood Targaryen នេះគឺជាគ្រួសារ Dragon Lord តែមួយគត់ដែលបានរស់រានមានជីវិតនៅក្នុងព្រឹត្តិការណ៍ The Doom of Valyria ដែលសារក្រុមគ្រួសាររបស់គាត់គឺបានចាក់ចែងអំពី Valyria Freehold រយៈពេល12ឆ្នាំមុនថ្ងៃ The Doom ពួកគេបានរស់នៅ Dragonstone ប្រហែលជា100ឆ្នាំមកហើយតាំងពីមុនពេល Aegon the Conqueror បានចាប់ផ្ដើមសង្គ្រាមវាទីនគរទាំង7នៅកំឡុងពេលយុទ្ធនាការរបស់ Aegon គ្រួសារ Targaryen បានសាងសង់ប្រាសាទមួយដែលគេហៅថា Aegon Fort ដែលមានរាជធានីនៅ King's Landing ហើយក្រោយមក Aegon Fort នេះត្រូវបានវាយកំទេចចោលដែលជំនួសមកវិញដោយ The Red Fort ដែលនៅទីនោះមាន Ironstone ដែលយើងគ្រប់គ្នាបានស្គាល់ចំពោះកូនច្បងនឹងទទួលបានប្រាសាទ The Red Fort នេះហើយចំពោះកូនប្អូននឹងទទួលបានប្រាសាទមួយដែលគេហៅថា Summerhall ក្រុមគ្រួសារ Targaryen បានគ្រប់គ្រង King's Landing ក្នុងនាមជា King of the Hall, the Rhoynar and the First Man, the Lord of Seven Kingdom, the Great House
of the Crowland រយៈពេលជិត300ឆ្នាំរាជរបស់ក្រុមគ្រួសារ Targaryen នេះត្រូវបានបញ្ចប់នៅពេលស្ដេច Aerys the Mad King ដែលគាត់ត្រូវបានផ្ដួលរំលំដោយការងើបបបោររបស់ Robert ហើយនៅទីបញ្ចប់នៃគ្រួសារ Targaryen នេះត្រូវបានជំនួសដោយ House Baratheon ដែល the Mad King គឺបានបន្សល់ទុកនៅកូន2នាក់គឺ Viserys ជាមួយនឹង Daenerys ដែលត្រូវបាននិរទេសទៅកាន់ឧបទ្វីប Essos ចំពោះបុគ្គលិកលក្ខណៈរបស់គ្រួសារ Targaryen នេះពាក្យថា Blood of the Dragon ឬក៏ឈាមជ័រជានាគចង់សំដៅទៅលើគ្រួសារ Targaryen នេះដែលពួកគេមានខ្សែស្រឡាយជាជនជាតិ Valyria និងក្នុងចំណោមគ្រួសារ Dragon Lord ទាំង40ផងដែរគ្រួសារ Targaryen នេះត្រូវបានគេកត់សម្គាល់ទៅលើភាពស្រស់ស្អាតរបស់ពួកគេមានស្បែកសមានសក់ពណ៌ប្រាក់ហើយនឹងភ្នែកពណ៌ខៀវតែក៏មានខ្សែស្រឡាយ Targaryen ខ្លះមានសក់ខ្មៅដូចជាព្រះនាង Rhaenys រាជបុត្រ Baelor Breakspear រាជបុត្រ Valar និងរាជបុត្រ Daeron ពពួក Targaryen នេះមានការធន់ជាមួយនឹងភ្លើងជាងអ្នកដទៃប៉ុន្តែមិនមែនបានន័យថាពួកគេអាចឆេះស្លាប់បាននោះទេគេជឿថាពពួក Targaryen នេះមានសមត្ថភាពនិងសុបិនដែលអាចដឹងពីអនាគតកាលដែលថាមពលមួយនឹងគឺមានតែអ្នកដែលមាន Blood of the Dragon ទេដែលអាចមើលឃើញហើយចំពោះនៅក្នុង series មួយនេះគេប្រើពាក្យថា Premonition Dream រឿងនឹងដូចទៅនឹងពេលដែល Daenerys Targaryen អាចស្រមើស្រមៃឃើញអំពី The Doom of Valyria អញ្ចឹងក្រុមពពួក Targaryen នេះត្រូវបានគេគិតថាជាក្រុមមនុស្សដែលឈួតលីលាដែលគេប្រើពាក្យថា prone to madness ដែលយើងអាចនិយាយបានថាការប្រែប្រួលនឹងអាចដោយសារតែពួកគាត់ចូលចិត្តស្រឡាញ់បងប្អូនខ្លួនឯងហើយស្ដេច Jaehaerys Targaryen ទី2ធ្លាប់បាននិយាយថាត្រកូល Targaryen ដែលបានកើតមកហាក់បីដូចជាកាក់មួយអញ្ចឹងបើសិនជាព្រះជាម្ចាស់ឲ្យពួកគេអស្ចារ្យនោះពួកគេនឹងអស្ចារ្យខ្លាំងមែនទែនតែបើសិនជាឲ្យគេឈួតលីលានោះគេនឹងឈួតលីលាដល់កម្រិតកំពូលដូចគេខ្ញុំបាននិយាយចឹងទាក់ទងនឹងខ្សែស្រឡាយតកូលរបស់ Targaryen នេះពួកគេមានទង់សម្គាល់របស់ពួកគេមានសត្វនាគក្បាល3ព្រោះភ្លើងដែលសត្វនាគ3ក្បាលនេះគឺតំណាងឲ្យ Aegon the Conqueror និងប្អូនស្រី/ប្រពន្ធរបស់គេគឺ Rhaenys និង Visenya ហើយជាទូទៅពួកគេតែងតែពាក់អាវក្រោះពណ៌ខ្មៅនៅក្នុងសមរភូមិនៅពេលដែលពួកគេស្លាប់ពួកគេត្រូវបានបូជាហើយបើសិនជាពួកគេមានសត្វនាគនោះពួកគេនឹងឲ្យនាគនោះព្រោះភ្លើងដើម្បីបូជាសពរបស់ពួកគេត្រកូល Targaryen នេះគឺមើលទៅដូចទៅនឹងសត្វនាគជាងមនុស្សពួកគេបានជិះនាគប្រហែលជា150ឆ្នាំនៅក្រោយពេលដែលពួកគេបានផ្លាស់ទីលំនៅមកកាន់ King's Landing តែដោយសារតែនាគនេះគឺត្រូវបានងាប់នៅក្នុងសមរភូមិជាពិសេសនៅក្នុងព្រឹត្តិការណ៍មួយដែលគេហៅថា The Dance of the Dragon ដែលជាសង្គ្រាមស៊ីវិលមួយរបស់គ្រួសារ Targaryen និងមួយទៀតគឺការបម្រែបម្រួល Zen ពីមួយចំនួនទៅមួយចំនួនធ្វើឲ្យសត្វនាគចុងក្រោយត្រូវពិការនិងមិនអាចបន្តពូជបានហើយវាបានងាប់ទាំងវ័យក្មេងនៅឆ្នាំ153 AC ដែល AC នៅក្នុងពិភពរបស់លោក George R.R. Martin ដែលគាត់បង្កើតមកនេះគឺមានន័យថា After Aegon Conquer ឬក៏បានន័យថានៅក្រោយពេលដែលសង្គ្រាមវាទីរបស់ Aegon សត្វនាគទាំងអស់ត្រូវបានទុកនៅទីតាំងមួយដែលគេហៅថា The Dragon Pit ដែលជាទីកន្លែងដ៏ធំស្កឹមស្កៃមួយសាងសង់នៅក្នុងរាជ Maegor Targaryen ចំពោះកូនចៅរបស់តកូល Targaryen នេះនៅពេលដែលកើតមកគឺពួកគេនឹងទទួលបានពងនាគម្នាក់មួយដែលនេះគឺជាប្រពៃណីដែលបានអនុវត្តតាំងពីសម័យ Valerian ដើមមកម្ល៉េះសត្វនាគទាំងអស់នេះត្រូវបានបែកជាសុទ្ធប៉ុន្តែមិនមែនសុទ្ធតែអាចជិះបាននោះទេអញ្ចឹងដោយសារតែ Top Pig នេះវារាងធំអញ្ចឹងខ្ញុំនឹងនិយាយអំពីសាច់រឿងរបស់ Aegon the Conqueror ដែលបានវាបង្រួបបង្រួមនគរទាំង7ការងាប់របស់នាគរាជនិងរយៈពេលចុងក្រោយនៃក្រុមគ្រួសារ Targaryen តែប៉ុណ្ណោះដើមកំណើតនៃការបង្រួបបង្រួមទឹកដីរបស់ Aegon Targaryen ដែលជា Lord of the Dragonstone Aegon Targaryen បានចិញ្ចឹមចិត្តនៅក្នុងការបង្រួបនគរទាំង7នៃទឹកដី Westeros តាំងពីពេលដែលគាត់បានមកដល់ទឹកដី Westeros ដំបូងមកម្ល៉េះដែលនៅក្នុងឆ្នាំទី2 BC តែ BC នៅក្នុងពេលនេះគឺគេចង់សំដៅទៅលើ Before Aegon Conquest គឺគាត់បានចាប់ផ្ដើមនៅក្នុងការវាទីរបស់គាត់ជាមួយនឹងប្អូនស្រី/ប្រពន្ធរបស់គាត់គឺ Rhaenys និង Visenya អ្នកទាំង3គឺបានជិះនាគដែលមានដូចជា Balerion Meraxes ហើយនិង Vhagar ហើយរយៈពេលនៃការបង្រួបបង្រួមទឹកដីរបស់ Aegon នេះគឺមានរយៈពេលត្រឹមតែ2ឆ្នាំប៉ុណ្ណោះហើយជនរងគ្រោះដំបូងគេនៃការវាទីរបស់ Aegon គឺ House Hor ដែលជាស្ដេចនៃនគរមួយដែលមានឈ្មោះថា Isle and the River ក្រុមគ្រួសារនៃ House Hor នេះត្រូវបានស្លាប់ដោយការដុតកំទេចប្រាសាទរបស់ពួកគេដែលព្រឹត្តិការណ៍នោះគឺត្រូវបានគេហៅថា The Burning of Harrenhal ហើយ Aegon គឺបានផ្ដល់ទឹកដី Riverland នេះទៅឲ្យ House Tully អ្នកទី2គឺ House Durrandon ដែលត្រូវបានគេហៅថា The Storm King ពួកគេត្រូវបានបរាជ័យនៅក្នុងសមរភូមិមួយដែលគេហៅថា The Last Storm ហើយត្រូវបានផ្លាស់ប្ដូរដោយ House Baratheon និង Orys Baratheon ដែលត្រូវជាបងប្អូនរបស់ Aegon នេះផងដែរហើយចំពោះ House Baratheon នេះគឺខ្ញុំមិននិយាយគឺអ្នកទាំងអស់គ្នាស្គាល់ដែរដែលពួកនេះហើយគឺជាអ្នកយកឈ្នះទៅលើ House Targaryen នៅថ្ងៃខាងមុខចំពោះ Visenya គឺគាត់បានវាយរហូតទៅដល់តំបន់មួយដែលគេហៅថា Crackclaw Point ហើយចំពោះ Rhaenys គឺបានបរាជ័យក្នុងការវាយយក Dorne បន្ទាប់មកទៀត House Gardener ដែលជា King of Ride ត្រូវបានដុតសម្លាប់នៅ
ក្នុងសមរភូមិមួយដែលគេហៅថា Field of Fire ហើយត្រូវបានជំនួសដោយ House Tyrell ក្រោយពីបានឃើញបែបនេះ House Lannister នៅ Castle Rock ក៏បានចុះចាញ់ហើយក្រោយមកទៀតមាន House Stark King of the North House Arryn King of the Mountain and the Vale ក៏បានចុះចាញ់ផងដែរហើយការឡើងគ្រងរាជ្យរបស់ Aegon ត្រូវបានទទួលជាផ្លូវការនៅពេលដែលក្រុមពពួកមេសាសនាដែលគេហៅថា High Septon នៅ Old Town បានបំពាក់មកុដឲ្យពួកគេហើយយើងក៏បានដឹងដែរនៅក្នុង Game of Thrones ថាពួក High Septon នឹងគឺមានអំណាចខ្លាំងប៉ុណ្ណាចំពោះ Aegon គឺបានយកដាវរបស់សត្រូវរបស់គាត់បង្កើតបានជារាជបល្ល័ង្កមួយដែលគេហៅថា The Iron Throne ហើយមូលហេតុនៃការបង្កើតនៅ Iron Throne បែបហ្នឹងគឺដោយសារគេជឿថា Iron Throne គឺងាយនឹងមុតហើយអញ្ចឹងហើយគេជឿថា Aegon គឺបង្កើតរាជបល្ល័ង្ករបៀបហ្នឹងមកគឺដើម្បីចង់បញ្ជាក់ថាស្ដេចដែលមកគ្រប់គ្រង The Iron Throne នេះត្រូវតែប្រុងប្រយ័ត្នគ្រប់ពេលវេលាហើយចំពោះ The Iron Throne នេះគឺបន្តគ្រប់គ្រង Seven Kingdom ឬនគរទាំង7អស់រយៈពេលជាង300ឆ្នាំ Aegon គឺបានធ្វើប្រាសាទពីឈើមួយដែលគេហៅថា Aegon Fort ក្រោយមកប្រជាជនរស់នៅម្ដុំនោះក៏កកើតទៅជា King's Landing ចំពោះ Dragonstone ដែលជាទីកន្លែងដើមរបស់ពពួក Targaryen នឹងគឺនៅតែជាការគ្រប់គ្រងរបស់ Targaryen ហើយក៏ជាទីកន្លែងមួយដែល Aegon ចូលចិត្តខ្លាំងមែនទែននៅក្នុងការគ្រប់គ្រងនគរទាំង7នេះពពួក Targaryen នេះក៏បានចូលទៅដល់ The Iron Island ផងដែរហើយនៅទីនោះក្រោយពេលដែលវាយបាញ់ក៏បានប្រគល់ទៅឲ្យ House Greyjoy ក៏បានក្លាយទៅជាអ្នកដឹកនាំនៅទីនោះចំពោះការងាប់អ្នកក្រិចនិងព្រឹត្តិការណ៍ The Dance of the Dragon តាមពិតទៅព្រឹត្តិការណ៍នេះគឺវា relate ជាមួយនឹងរឿង House of the Dragon អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាដែលចង់ទៅមើល House of the Dragon ហើយអត់ចង់មានការ spoil រឿង House of the Dragon អ្នកទាំងអស់គ្នាគួរតែ skip នៅ section នេះនៅក្នុងរាជ្យរបស់ស្ដេច Viserys ទី1គឺមានបញ្ហាជាច្រើនដែលក្រោយពេលដែលម្ចាស់ស្ត្រីព្រះអង្គ Aemma Arryn បានស្លាប់ព្រះអង្គមានបុត្រីតែម្នាក់គត់គឺ Rhaenyra Viserys បានប្រកាសថា Rhaenyra គឺបានក្លាយទៅជាអ្នកស្នងរាជជួសព្រះអង្គហើយនៅក្នុងឆ្នាំ106 ACព្រះអង្គបានរៀបការមហេសីថ្មីគឺ Alicent Hightower ព្រះអង្គមានរាជបុត្រ3អង្គ Aegon, Aemon, Daeron ហើយនឹងបុត្រីម្នាក់ដែលគេហៅថា Helena យើងបានដឹងហើយថា Rhaenyra គឺមានបុត្រាចំនួន3អង្គ Jaehaerys, Lucerys និង Joffrey ដែលពួកគេទាំង3នាក់ត្រូវបានគេគិតថាជាបុត្រដែលកើតឡើងពីការសហ័យស្មន់ជាមួយនឹង Knight ម្នាក់ដែលមានឈ្មោះថា Sir Harwin Strong ហើយក្រោយពេលដែលស្វាមីរបស់ព្រះនាង Laena Velaryon និងមហេសីរបស់រាជបុត្រ Daemon ដែលមានឈ្មោះថា Laena Velaryon បានស្លាប់ព្រះនាងបានរៀបអភិសេកជាមួយនឹង Daemon Targaryen ដែលត្រូវជាពូរបស់ព្រះនាងអ្នកទាំងពីរក៏មានកូន2នាក់បន្ថែមទៀតដែរគឺ Aegon the Younger, Viserys ហើយនឹងមានកូនស្រីម្នាក់ទៀតដែលមានឈ្មោះថា Visenya ប៉ុន្តែត្រូវបានស្លាប់នៅក្នុងពោះ Like Viserys គឺបានស្លាប់នៅក្នុងឆ្នាំ129 AC ហើយម្ចាស់ស្ត្រី Alicent Hightower និង Lord Commander of Kingsguard Sir Criston Cole គឺបានលួចផ្លាស់ប្ដូរពាក្យបណ្ណាំចុងក្រោយហើយបានលើកបុត្រារបស់ខ្លួនដែលមានឈ្មោះថា Aegon ទី2បានធ្វើឲ្យ Rhaenyra ដែលរស់នៅ Dragonstone បានប្រកាសសង្គ្រាមដែលជាតំណាងឲ្យព្រឹត្តិការណ៍មួយដែលគេហៅថា The Dance of the Dragon គិតចាប់ពី120 AC រហូតដល់131 AC ការប្រយុទ្ធនេះបានអូសបន្លាយអស់ជាច្រើនឆ្នាំសត្វនាគរបស់ Targaryen ត្រូវបានស្លាប់ស្ទើរតែទាំងអស់នៅក្នុងឆ្នាំ130 AC Rhaenyra ត្រូវបានស្លាប់ដោយសត្វនាគ Sunfire របស់ Aegon ទី2និងបុត្រារបស់ព្រះនាង Aegon the Younger គឺបានឈរមើលព្រះនាងត្រូវបានសត្វនាគសម្លាប់បើទោះជាយ៉ាងណាក៏ដោយសង្គ្រាមនៅតែបន្តអស់រយៈពេលប្រហែលជាកន្លះឆ្នាំទៀតហើយ Aegon ទី2ត្រូវបានគេបង្ខំឲ្យរៀបការកូនស្រី Jaehaera ដែលជាកូនស្រីតែម្នាក់គត់ដែលរស់រានមានជីវិតរបស់គាត់ជាមួយនឹងកូនប្រុសរបស់ Rhaenyra ដែលមានឈ្មោះថា Aegon the Younger ហើយកូនរបស់អ្នកទាំងពីរគឺត្រូវបានគេចាត់តាំងជាអ្នកស្នងរាជ Aegon ទី2ត្រូវបានគេដាក់ថ្នាំបំពុលសម្លាប់នៅក្នុងឆ្នាំ131 AC ដោយទីប្រឹក្សារបស់ព្រះអង្គ Aegon the Younger បានឡើងគ្រងរាជនៅក្នុងអាយុត្រឹមតែ11ព្រះវស្សាប៉ុណ្ណោះហើយមានព្រះនាមថា Aegon ទី3 Targaryen ហើយដោយសារតែព្រះអង្គមានអាយុក្មេងពេករាជកិច្ចត្រូវបានគ្រប់គ្រងដោយក្រុមពពួកមួយដែលគេហៅថាក្រុម Regency ព្រះអង្គមានប្អូនប្រុសរបស់ព្រះអង្គដែលមានឈ្មោះថា Viserys ដែលត្រូវបានគេគិតថាត្រូវបានស្លាប់នៅក្នុង The Dance of the Dragon បានត្រឡប់មក Westeros វិញហើយបានក្លាយជា Hand of King នាគរាជរបស់ព្រះអង្គត្រូវបានបាត់បង់ជាច្រើនហើយ The Last Dragon ដែលគេអត់បានបញ្ចេញឈ្មោះនោះទេត្រូវបានងាប់នៅក្នុងឆ្នាំ153 AC Viserys បានណែនាំឲ្យ Aegon តាមរកពពួក The Nine Mage មកពី Essos ហើយឲ្យពួកគេជួយភ្ញាស់ពងរបស់សត្វនាគតែមិនបានសម្រេចដូចនេះសត្វនាគក៏ត្រូវបានដាច់ពូជហើយ Aegon ទី3ទទួលឈ្មោះថាជា Dragonbane ដែលមានន័យថាជាអ្នកធ្វើឲ្យមានការវិនាសដល់នាគរាជ The Mad King The Mad King នេះត្រូវបានគេ mention ជាច្រើននៅក្នុងរឿង Game of Thrones ដែល The Mad King នេះគឺជាស្ដេចដែលមានឈ្មោះថា Aerys ទី2 Targaryen ដែលរាជរបស់ព្រះអង្គនាំឲ្យមានការវិនាសទៅដល់រាជវង្ស Targaryen នេះតែម្ដងស្ដេច Aerys ទី2នេះគឺមាន plan ជាច្រើនសម្រាប់នគររបស់ព្រះអង្គតែដោយសារតែព្រះអង្គមានការភ្លេចភ្លាំងច្រើនដូចនេះ plan របស់ព្រះអង្គជាច្រើនត្រូវបានបំភ្លេចចោលព្រះអង្គគឺមាន Tywin Lannister ដែលជា Hands of the King Aerys មានចិត្តច្រណែនជាមួយនឹង Tywin Lannister ណាស់រហូតដល់ប្រើប្រាស់ពាក្យមិនសមរម្យទៅលើ Tywin Lannister ហើយការ
ស្លាប់កូនរបស់ Aerys ជាច្រើនអ្នកគឺបានធ្វើឲ្យគាត់រត់តែធ្លាក់ទៅក្នុងភាពឈួតលីលាកាន់តែខ្លាំងប៉ុន្តែព្រះអង្គបានកើតបាននៅបុត្រាម្នាក់ដែលមានឈ្មោះថា Viserys ហើយខ្ញុំនិយាយមែនឈ្មោះនៅក្នុង series នេះគឺដដែលហើយញញ៉ៃមែនតើដើម្បីជាការអបអររបស់ព្រះអង្គបានធ្វើពិធីអបអរមួយដែលមានការប្រកួតមួយនៅ Lannisport Tywin Lannister បានផ្ដល់យោបល់ឲ្យកូនស្រីរបស់គាត់ Cersei Lannister រៀបការជាមួយនឹង Rhaegar ដែលជាបុត្រារបស់ព្រះអង្គមួយទៀតហើយនឹងកូនប្រុសម្នាក់របស់ Tywin Lannister ដែលមានឈ្មោះថា Jaime Lannister ជា Knight តែត្រូវបានស្ដេច Aerys នេះបាននិយាយថាគាត់មិនឲ្យកូនរបស់គាត់ទៅរៀបការជាមួយនឹងក្រុមពពួកអ្នកបម្រើនោះទេភាពចំណានរបស់ Aerys នេះក៏បានកើនឡើងកាន់តែខ្លាំងនៅពេលដែលគាត់ដឹងថាអំណាចនៃការគ្រប់គ្រងគឺស្ថិតនៅលើ Tywin Lannister ដែលពេលដែល Tywin Lannister គឺបានទទួលយល់ព្រមសំណើរបស់ Lord Darklyn ហើយ Aerys គឺបានធ្វើដំណើរទៅកាន់ Duskendale Aerys ត្រូវបានចាប់ខ្លួនតែ Tywin Lannister ក៏បានហុំព័ទ្ធទីក្រុងនោះផងដែរ Aerys ក៏ត្រូវបានដោះលែងតែព្រឹត្តិការណ៍មួយនេះគឺបានធ្វើឲ្យ Aerys កាន់តែឈួតលីលាថែមទៀតដែលគាត់បានសង្ស័យទៅលើមនុស្សគ្រប់គ្នាសូម្បីតែរាជបុត្រម្នាក់របស់ព្រះអង្គដែលមានឈ្មោះថា Rhaegar ហើយព្រះអង្គបានបដិសេធមិនចេញពី The Red Keep រយៈពេល4ឆ្នាំ Rhaegar គឺបានរៀបការជាមួយនឹង Elia Martell ហើយក៏បានផ្លាស់ទីលំនៅទៅកាន់ Dragonstone ដែលធ្វើឲ្យការសង្ស័យរបស់ Aerys នឹងគឺកាន់តែយ៉ាប់ទៅនៅក្នុងឆ្នាំ282 AC រាជបុត្រ Rhaegar គឺបានចាក់ចេញពីមហេសីនិងកូនប្រុសរបស់ព្រះអង្គហើយព្រះអង្គបានទៅធ្វើដំណើរត្រាច់ចោលព្រះអង្គបានធ្វើដំណើរទៅដល់ទឹកដី Riverland ដែលជាទីកន្លែងដែលព្រះអង្គបានបាត់ខ្លួនជាមួយនឹង Lyanna Stark ដែលជាគូដណ្ដឹងរបស់ Robert Baratheon បងប្រុសរបស់ Lyanna Stark គឺ Brandon Stark បានទៅដល់ King's Landing ដើម្បីទាមទាររក Rhaegar តែរាជបុត្រ Rhaegar គឺមិនបាននៅទីនោះនឹងទេហើយ Brandon ក៏ត្រូវបានចាប់ខ្លួនហើយក៏មានការកោះហៅ Richard Stark ដែលជាឪពុកនោះមកកាន់សវនាការ Aerys គឺបានចាប់ប្រកាន់ Brandon និង Richard ជាជនក្បត់ហើយ Brandon និង Richard ដើម្បីបង្ហាញភាពស្អាតស្អំគឺគាត់បានស្នើសុំ trial by combat ហើយចំពោះអ្នកដែលធ្លាប់មើល Game of Thrones ប្រកាសជាយល់ហើយរឿងកន្លែងហ្នឹងប៉ុន្តែគួរឲ្យសោកស្ដាយ Brandon និង Richard ក៏ត្រូវបានស្លាប់នៅក្នុងការប្រយុទ្ធមួយនេះដែរលើពីនេះស្ដេច Aerys ក៏បានទាមទារឲ្យមានការសម្លាប់ទៅលើ Robert Baratheon Eddard Stark ដែលធ្វើឲ្យ Lord Jon Arryn គឺលែងស្មោះត្រង់ជាមួយនឹង Targaryen ទៀតហើយក៏បានចូលរួមនៅក្នុងសង្គ្រាមស៊ីវិលដែលគេហៅថា The War of the Usurper ហើយមូលហេតុនេះហើយដែលធ្វើឲ្យមានការបះបោររបស់ Robert ឬគេហៅថា Robert Rebellion ដែលមាន House Stark House Arryn និង House Baratheon បន្ទាប់មកទៀតក៏មានការចូលរួមអំពី House Tully និង House Greyjoy ផងដែរប៉ុន្តែចំពោះ House Tyrell និង Martell គឺនៅតែមានការស្មោះត្រង់ចំពោះ Aerys Targaryen សង្គ្រាមនេះត្រូវបានបញ្ចប់នៅពេលដែល Robert Baratheon សម្លាប់ Rhaegar Targaryen នៅ Trident ហើយនៅពេលនោះ Tywin Lannister បានក្បត់និងគ្រួសារ Targaryen ដែលឲ្យ Jaime Lannister សម្លាប់ King Aerys នៅក្នុងសវនាការនៅក្នុងឆ្នាំ283 AC បុត្រារបស់ Aerys គឺ Viserys គឺបានរស់រានមានជីវិតជាមួយនឹងប្អូនស្រីរបស់គេដែលយើងបានស្គាល់ថាជា Daenerys ហើយបានរត់ទៅ Dragonstone បន្ទាប់មកទៀតក៏បាននិរទេសទៅកាន់ឧបទ្វីប Essos ហើយពួកគេគឺបានរស់នៅក្នុងភាពក្រីក្ររហូតដល់ពួកគេបានរកឃើញដោយបុរសម្នាក់ដែលមានឈ្មោះថា Illyrio Mopatis ហើយសាច់រឿងបន្ទាប់ទៀតគឺគេយកទៅបង្កើតទៅជារឿងភាគដ៏អស្ចារ្យមួយដែលគេហៅថា Game of Thrones អូខេអញ្ចឹងអ្នកទាំងអស់គ្នាតាក់ទងនឹងវីដេអូ Targaryen នេះគឺមានតែប៉ុណ្្នឹងចំពោះតាក់ទងនឹងគ្រួសារ Targaryen នេះប្រហែលជាអាចមានវីដេអូក្រោយទៀតដោយសារខ្ញុំបាន research តាក់ទងទៅនឹងគ្រប់គ្រួសារ Targaryen ទាំងអស់វីដេអូគឺវែងមែនតើហើយចំពោះការអាននៅក្នុង website ក៏ឃើញថាវែងដែរអញ្ចឹងអ្នកទាំងអស់គ្នាដូចខ្ញុំបាននិយាយអញ្ចឹងបើសិនអ្នកអាចចូលចិត្តវីដេអូខ្ញុំសូមកុំភ្លេចជួយចុច like subscribe ផងវាជួយទៅដល់ algorithm របស់ YouTube និងទី2បើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាខ្ញុំមានគំនិតអីផ្សេងតាក់ទងទៅនឹងវីដេអូ topic ផ្សេងដែលអត់មាន niche ធំត្រូវទេអ្នកទាំងអស់គ្នាអាចចូលទៅជួយមើល channel ទី2របស់ខ្ញុំបានអូខេអញ្ចឹងអ្នកទាំងអស់គ្នា bye bye and take care